សួស្តីបងប្អូនថ្ងៃនេះខ្ញុំឲ្យបងប្អូនមកមើលទេសភាពកណ្ដាលវាស្រែតិចអូស្អាតមែនតើបងប្អូននេះថ្ងៃមើលមកមើលថ្ងៃរៀបលិចស្អាតមែនតើបងប្អូនអើយស្អាតណាស់ហើយខ្យល់ជក់តិចខ្យល់មកតិចតិចមកជក់ ខ្ញុំដែរគាត់ជើយ ជក់ស្រួលណាស់បងប្អូនអើយវាស្រែនេះសប្បាយចិត្តមែនតើថ្ងៃនេះវាស្អាតណាស់ទេសភាពតែស្អាតស្អាតហ្មងបងប្អូនយើងចេញធ្វើការហត់នឿយអីយើងអាចមក អឺកន្លែងវាស្រែនេះនោះខាងក្រោយនោះរោងចក្រខ្ញុំហ្នឹងខាងក្រោយរោងចក្រខ្ញុំយើងមកអង្គុយវាស្រែហ្នឹងមកវាកាត់ stress កាត់អីចឹងណាបងប្អូនទេសភាពស្អាតមែនទែនបងប្អូនមើលជាក់ស្ដែងមានស្រែមានអីចឹងទៅយើងមកអង្គុយលេងហូបអីលេងទិញនំចំណីមកហូបលេងតិចតួចអីចឹងណាហើយតិចទៀតយើងក៏ទៅកន្លែងសម្រាករៀងខ្លួនវិញចឹងណាបងប្អូនវីដេអូមានតែប៉ុណ្្នឹងអរគុណច្រើនបងប្អូន ថ្ងៃមុនបង្ហោះវីដេអូតាម TikTok ថ្ងៃនេះដាក់តាម Facebook ម្ដងបងប្អូនអឺខានផុសដូចជាមួយខែខ្ញុំប្រហែលជាមួយខែឡើយចេញវីដេអូថ្មីអើបងប្អូនណាយូរយូរចេញម្ដងមិនមែនរវល់រហូតដល់មិនបានចេញវីដេអូទេខ្ជិលខ្ជិលហ្មងឥឡូវនិយាយពីការងារដូចការកូននេះ ខ្ជិលនោះខ្ជិលខ្ជិលអស់ពីខ្ជិលហ្នឹងបាទសួស្តីបងប្អូនថ្ងៃនេះខ្ញុំមានរឿងមួយដែលកើតទុកមិនសុខចិត្តណាខ្ញុំចង់សួរទៅកាន់បងប្អូនឲ្យជួយពិចារណាមើលមើលដូចខ្ញុំអត់អឺរឿងហ្នឹងគឺរឿងមេឃទេបងប្អូនខ្ញុំឆ្ងល់ខ្ញុំហាលខោអាវមិនក៏បើកថ្ងៃល្អម្ល៉េះ ហើយដល់ពេលហាលខោអាវហើយខោអាវខ្ញុំចាប់ដើមស្ងួតតិចតិចបដៅដៅហើយហើយវាធ្វើទៅភ្លៀងឯណានោះ ដូចអត់យល់មេឃទេមែនតាហើយបងប្អូនណាមានលេខទេវតាឯងមកខ្ញុំសុំលេខមួយមកខ្ញុំទេសួរវាមិនបានចឹងសង្សារទឹកបែកចិត្តមែនសង្សារការចោលមែនក៏មិនយងដល់ពេលអញ្ចឹងអីវិញខ្ញុំដូចអត់យល់ទេមេឃឆ្ងល់មែនតាបដៅសុកសុកធ្វើឯងទៅភ្លៀងចុងអាពេលហាលខោអាវខ្ញុំដូចអត់យល់ទេនេះ នាងអើយបេះដូងនាងសាមពីវ័យបើនាងយកប្តីហេតុអីនាងមិនយកបងខំស្មងនឹង ស្រឡាញ់ឆោមឆាយម្ដាយអូនឌៀលជេអោណាព្រោះរូបបងក្រមិនត្រូវចិត្តម្ដាយអូនទេ បងកូនអ្នកស្រែខោអាវឡើងកញ្ចាំងវល់អោណា